ហើយខ្ញុំក៏សូមយកបច្ចៈបន្តិចខ្ញុំឃើញខ្ញុំមិនមើលនេះទេប៉ុន្តែស្រាប់តែលោកម្នាក់នោះដែលរត់ចោលគុកគាត់បង្ហោះ Facebook ពីយុបបែបជេពីយុបមិញតាមមើលទៅព្រោះនៅពេលដែលគេបាញ់មកឲ្យខ្ញុំនេះគឺតែម៉ោងប្រមាណភ្លឺហើយអេម៉ោង 11:38 នាទីយុបគេបាញ់មកខ្ញុំគេថាថ្ងៃ29ខែធ្នូនេះនឹងមានការដោះលែងអ្នកទោសអានេះពិតជាចេះបោកគេហៅថាបោកចិញ្ចឹមឆ្នាំងបោកចិញ្ចឹមឆ្នាំងចាំមើលទៅអ្នកជឿចាំមើលទៅនិយាយឲ្យចំទៅគេហៅថាអាហ្នឹងហៅគាត់ថាម៉េចហៅលោកគាត់បងក៏វាពិបាកហៅអាក៏មិនត្រូវហៅមិនទឹកក៏មិនកើតហៅសំរែងស៊ីបងទៅគាត់បង្ហោះក្នុង Facebookគាត់ថាថ្ងៃ29នេះលោកហ៊ុនសែននឹងបោះលែងកឹមសុខាបោះលែងកឹមសុខាដែលគាត់ហៅថាធ្វើខួបលើកទី20នៃនយោបាយជ្រះជ្រះហើយនេះក្រោមសម្ពាធអន្តរជាតិហើយចាំមើលហើយចាំមើលហើយអ្នកគាំទ្រអ្នកឯងចាំមើលខ្ញុំគាត់ទៅបញ្ជាក់តែប៉ុណ្្នឹងចាំមើលអាមេខ្លួនឯងបោកកូនខ្លួនឯងវាប៉ុណ្ណាដើម្បីឲ្យវាដឹងដើម្បីឲ្យដឹងណាព្រោះអត់តន់កាត់ទោសអត់តន់មានទោសសម្រាប់លើកឲ្យលោកឯងទេអាហ្នឹងយល់ច្បាស់យល់តែប៉ុណ្្នឹងក្រាន់តែច្បាប់ប៉ុណ្្នឹងលោកឯងមិនយល់ផងមានទោសណាសម្រាប់លើកបើវាអត់មានអត់តន់កាត់ទោសហ្នឹងណាអញ្ចឹងទេហ៊ុនសែនគ្មានសិទ្ធិនឹងចុះហត្ថលេខាសាយព្រះមហាក្សត្រលើកលែងទោសឲ្យនារាទាំងអស់នៅពេលអ្នកណាក៏ដោយនៅស្ថិតនៅក្នុងក្របខ័ណ្ឌនៃប្រជាជនឬក៏សាលក្រមមិនតន់ចូលស្ថាពរមិនតន់ចូលស្ថាពរឥឡូវណាឯងចាំមើលជាពិសេសបងប្អូនអ្នកគ្រប់គ្រងអាមេស៊ីនឹងចាំមើលខ្ញុំផ្ញើសារដល់ក្លីមួយថាចាំសេះដោះស្រាយបានវាកើត